តោះជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានជាមួយនឹងវីដេអូថ្មីចង់នាំអារម្មណ៍បងៗមកមើលជាមួយនឹងប្រភេទម៉ាស៊ីន Toyota 12សេះដែលប្រភេទនេះគឺម៉ាស៊ីននៅឆេះស្អាតមែនតែនដូចបងប្អូនបានដឹងបានឃើញអញ្ចឹងគឺសម្លេងនៅឆេះស្អាតមែនតែនតែម្ដងបងប្អូនទាំងអស់គ្នាហើយសម្រាប់ទឹកថ្នាំវិញគឺនៅមួយជុំម៉ាស៊ីនតែម្ដងបងប្អូនទាំងអស់គ្នាទាំងប៉ុងទាំងម៉ាស៊ីនបងប្អូនអាចក្លែកមើលបានគឺនៅស្អាតបងប្អូនទាំងអស់គ្នាហើយតម្លៃគឺត្រឹមតែ3លានជាងទេបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងសេរីចាស់យកទៅប្រើប្រាស់បងប្អូនអាចមើលជាមួយនឹងឈុតនេះបានដៃជាប្រភេទដៃសេរីចាស់ដូចគ្នាប៉ុន្តែដៃនៅស្អាតទៅបងប្អូនទាំងអស់គ្នាទឹកថ្នាំឬក៏បរិហារថ្នាំពីលើអីគឺអត់មានទេហ៊ានធានាជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងគឺថាម៉ាស៊ីនគឺនៅបោះឈុតនេះតែម្ដងបងប្អូនទាំងអស់គ្នានៅស្អាតមែនទែនតែម្ដងពុកម៉ែបងប្អូនចង់បានបងប្អូនអាចធ្វើការខលសាកសួរតម្លៃបន្ថែមបានបងប្អូនទាំងអស់គ្នាអញ្ចឹងរាល់ដងគឺយើងមានជាឈុត2លានជាងប៉ុន្តែទឹកថ្នាំគឺយើងមានយើងធ្វើហើយនឹងអត់ទាន់ធ្វើអញ្ចឹងប៉ុន្តែឈុតនេះហ៊ានធានាថាបងប្អូននឹងពេញចិត្តតែម្ដងជាមួយនឹងស្តុកថ្មីតម្លៃត្រឹមតែ3លានជាងទេបងប្អូនទាំងអស់គ្នាមួយឈុតជួពុកម៉ែបងប្អូនចង់បានឬក៏បងប្អូនចាប់អារម្មណ៍អីបងប្អូនអាចធ្វើការតាក់ទងមកបានតាមរយៈលេខទូរស័ព្ទយើងខ្ញុំឬក៏បងប្អូនអាចឡើងមកមើលផ្ទាល់នៅទីតាំងយើងខ្ញុំបងប្អូនទាំងអស់គ្នានៅខាងសាខាទី1គឺនៅទីរួមខេត្តបាត់ដំបងផ្ទាល់បងប្អូនទាំងអស់គ្នាចង់បានបងប្អូនអាចធ្វើការតាក់ទងមកតាមរយៈលេខទូរស័ព្ទយើងខ្ញុំឬក៏បងប្អូនអាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទ Telegram យើងខ្ញុំបានបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនដែលគាត់ចាប់អារម្មណ៍ចង់បានបងប្អូនអាចធ្វើការតាក់ទងមកបានហើយស្តុកនេះគឺយើងមានតិចតួចទេដែលម៉ាស៊ីននៅស្អាតស្អាតបងប្អូនទាំងអស់គ្នាចង់បានបងប្អូនអាចធ្វើការតាក់ទងមកបានហើយបងប្អូនចង់ឡើងមកមើលផ្ទាល់ក៏បានដែរបងប្អូនទាំងអស់គ្នាទីតាំងដូចបញ្ជាក់ជូនបងប្អូនអញ្ចឹងនៅទីរួមខេត្តបាត់ដំបងផ្ទាល់តែម្ដងពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាមរយៈเพจផ្លូវការរបស់យើងខ្ញុំឬក៏បងប្អូនអាចខលសាកសួរតាមរយៈលេខទូរស័ព្ទយើងខ្ញុំផ្ទាល់បានសម្រាប់ព័ត៌មានបន្ថែមបងប្អូនទាំងអស់គ្នាអញ្ចឹងអរគុណច្រើនសម្រាប់បងបងដែលគាត់តាមដានទស្សនាវីដេអូរបស់នាងខ្ញុំអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នា